កុំមកប៉ុណ្ណឹងដែរມັນមានទី1អូឆ្កោរងងាយហើយឯងព្រឹងម្លឹងអ្នកខ្លះវាអង្គុយចាំចំណែនទៀតវាថាម៉េចបាត់ឯងមានលុយហីការគេអត់មានទនីមុខណាបងតែស្ដាប់មកជើងទៅលើអវតានយ៉ាឆ្វេងទៅលើអវតានពីវងវិឆ័យភ័ក្រស្ដាំមហានាមានទំលុះភ្នំយ៉ាឆ្វេងទៅលើវងវិឆ័យវងវិឆ័យឆាក់ភ័ក្រឆ្វេងអវតានតបស្ដាំវងវិឆ័យដើរចូលមើលទៅដូចសង្ឃុំហើយវងវិឆ័យបាទតែមិនដឹងថាអ្ហ្មិចទេមិនដឹងសង្ឃុំបានបានដល់ឆ្វេងម្ដាយកណាត់ដៃសជីនេះកណាត់ដៃសជីម្ដាយទៅលើភ័ក្រត្រាតបស្ដាំសងមួយជើងស្រាលស្រាលនេះដល់ឆ្វេងភ័ក្រឆ្វេងដល់ឆ្វេងបបៃឃុំអវតារមិនទាន់តបតរឡើយទេវងវិឆ័យនៅតែសម្រាប់អវតារតត់ស្ដាំវងវិឆ័យធាក់ស្ដាំបន្តទៀតឆ្វេងប៉ះខុំធាក់ឆ្វេងថែមមួយជើងទៀតនេះតក្រោមួយជើងទៅវងវិឆ័យឬសូតាផ្លាប់វងវិឆ័យដើរចូលដើម្បីមានឱកាសចាប់ឡើងជង្គង់តែអវតារបិទចិត្តរុញចេញធាក់ឆ្វេងតក្រោមឆ្វេងមាត់ស្ដាំទៅលើដងខ្លួនអវតារបងប្អូនកុំភ្លេចចូលទៅ like page Hero Brand មួយទៅបាទជួយទិញមានអាកុលមានអីហើយបើថ្ងៃនេះប្រម៉ូសិនទិញអាកុល1គីឡូថែម1ដបបាទថែមអាតូចមួយទៀតអាតូចនេះម្ដងស្មើ8ដុល្លារហើយប្រាប់ដាក់តាមខ្លួនតែកណាប់ដៃស្ដាំជុំឆ្វេងហើយស្ដាំមួយជើងទៅលើអវតារតក្រោមមួយជើងវែងឆ្វេងបោះចង្កូមវែងកាត់មួយចង្កូមលោណាស់ទៅលើអវតារអវតារនេះប្រវត្តិមកតាមដឹងបាទធ្លាប់ជួបធឿនតារាចុងនេះបាយធឿនតារាឡើងកៀងរឹកបញ្ញំបាត់ក្រោមបាត់ក្រោមទៅលើវងវិឆ័យវងវិឆ័យចាប់ចាក់ចង្កូមវែងអវតារធាត់ដល់ដៃវងវិឆ័យជុំគុំវងវិឆ័យអូចូលស៊ុបវងវិឆ័យឯងតែចាប់ជាស៊ុបលើចង្កូមខ្លៃអវតារជុំគុំវងវិឆ័យជុំគុំវងវិឆ័យអូតាចូលស៊ុបវងវិឆ័យហើយលើនេះអត់នៅទេបាទប៉ុន្តែអវតារនេះរឹងណាធ្លាប់ជួបមួយផលសុភ័ណ្ឌធ្លាប់ជួបជាមួយនឹងធឿនតារាឯងបាយឡើងរឹងរឹងខ្លួនណាហើយនេះប៉ះមួយវងវិឆ័យមើលគាត់ឆ្វេងទៅជើងទៅលើអវតារខាវស្ដាំម្ដីឆ្វេងខាវឆ្វេងកិច្ចផុតចប់ទឹកទី1ចប់ទឹកទីមិត្តភាពអន្តរជាតិទី2ទឹកទី2 Round 2បាទប្រធានទូតសេនាជនមកទស្សនាទឹកទី2វងវិឆ័យធាក់ស្ដាំទៅលើអវតារដើរចូលទឹកក្រោមទៅលើអវតារតែឆ្វេងអវតារគាត់ឆ្វេងសងអវតារគាត់ក្រោមវងវិឆ័យធាក់ស្ដាំមាត់ស្ដាំធាក់ឆ្វេងមួយជើងអវតារគាត់ក្រោមមួយជើងសងវងវិឆ័យទឹកស្ដាំអវតារធាក់ឆ្វេងវងវិឆ័យខាវឆ្វេងស្ដាំជុំគុំស្ដាំជុំគុំក្លីវងវិឆ័យជុំគុំអវតារជុំគុំវងវិឆ័យជុំគុំវងវិឆ័យញុកពីជុំគុំអវតារសងមួយជុំគុំជុំគុំវងវិឆ័យជុំគុំវងវិឆ័យអូយណែណាំដែរអូយលោកព្រះញុកមួយមួយខ្ញុំនេះអាបាយពីថ្ងៃនេះចង់ចាញ់មកវិញជំនួសអវតារបាទជុំគុំចូលពេញពេញឆ្វេងហើយឆ្វេងជុំគុំវែងមួយជុំគុំវងវិឆ័យញុកក្លៃមួយជុំគុំទៀតជុំគុំវងវិឆ័យទៀតជុំគុំវងវិឆ័យជុំគុំវងវិឆ័យជុំគុំអវតារជុំគុំវងវិឆ័យអ្នកដាល់ម៉ាក់សមឿនបំបែកបាត់ឆ្លាតជុំគុំវងវិឆ័យចូលស៊ុបវងវិឆ័យហើយជុំគុំវងវិឆ័យកែងវងវិឆ័យចេញមកឆ្វេងលើហើយផ្លឹបលើហើយគុំអូជុំគុំអវតារចេញមុនកែងបាត់ចិត្តហើយកាច់អញ្ញាក្រាលបបែក
បេងទៅលើវងឆៃវងឆៃចាប់ចាក់មួយចង្គង់កាច់គ្រីបហើយក៏ចង្គង់វងមួយឆៃញប់ចូលមួយចង្គង់ទៀតរបស់ជាប់ចង្គង់អវតារចង្គង់ចុចចង្គង់វងមួយឆៃចង្គង់អវតាររុញទៅហើយចង្គង់អវតារបែកចង្គង់វងឆៃកែងវងឆៃកែងមេតិចតិចអញ្ញាក្រាលបែកជុំគុំណែកែងអវតារសងមកវិញជុំគុំវងវិឆ័យខុសអូជុំគុំអវតារមកវិញចប់ទឹកទី2ចប់ទឹកទី2ទឹកទី3 round 3បាទប្រវត្តិទូរទស្សន៍សិកជនមកទស្សនាទឹកទី3បង្គោលក្រហមកីឡាករកម្ពុជាវងវិឆ័យបង្គោលខៀវកីឡាករថៃបាទអវតារក្រោមរិចវីងចូលចាប់ហើយអវតារព្យាយាមលើកជើងបាត់ចង្គង់វងវិឆ័យមិនឲ្យចេញរួចទេព្រោះជាប់វងវិឆ័យនៅតែព្យាយាមកាច់ចង្គង់វងវិឆ័យចាក់ចូលបានមួយចង្គង់ហើយចង្គង់អវតារមកវិញវងវិឆ័យខ្ទាស់ជាប់បញ្ញាកណ្ដាលបបែកដល់ស្នាមចង្គង់វែងវងវិឆ័យចង្គង់ខ្លីចង្គង់អវតារសងចង្គង់វងវិឆ័យចង្គង់ញុកចូលសងមកវិញចង្គង់អវតារកែងវងវិឆ័យដើរឆ្វេងមាត់ស្ដាប់នេះស្ដាប់អ្វីពីអវតារចង្គង់វងវិឆ័យអញ្ញាក្រាលបបែកវងវិឆ័យកែងជុំគុំអវតារអាញាក្រាលបបែកតឹកឆ្វេងបឹកឆ្វេងឆងម្នាក់មួយជើងតារិចឆ្វេងរិចឆ្វេងបឹកឆ្វេងបឹកស្ដាប់សងតឹកឆ្វេងទៅលើវងវិឆ័យចង្គង់វងវិឆ័យចាក់ចូលមួយចង្គង់បាក្រោមចង់ចឹងជីនីផុតកែងកណ្ដាប់ដៃអវតារកែងវងវិឆ័យកែងមេះចង្គង់អវតារចាក់ចូលខ្ទាស់ជាប់បញ្ញាកណ្ដាលមកសម្ពឿនបបែកអត់ឲ្យតោងខ្សែរិចវាយទេអត់ធាក់ស្ដាប់ចង្គង់មួយចង្គង់ទៅកែងចេញមកវិញចង្គង់អវតារខ្ទាស់ជាប់បញ្ញាកណ្ដាលបបែកខាវឆ្វេងទៅស្ដាប់មួយជុំគុំជុំគុំវងវិឆ័យអវតារបាត់ស្ដាប់វងវិឆ័យបាត់ស្ដាប់ខាវឆ្វេងបាត់ស្ដាប់ខាវឆ្វេងជុំគុំចាក់ចូលមួយជុំខែទៀតទៅលើអវតារក្រាលបបែកចប់ទឹកទី3ចប់ទឹកទី3 4 round 4បានប្រមិត្តទូរទស្សន៍សិកជនមកទស្សនាទឹកទី4ជំនួបរវាងកីឡាករកម្ពុជានិងកីឡាករថៃបង្គោលក្រហមមុខវិឆ័យពលខៀវអវតារហើយឆ្វេងលើអវតារមួយជើងអវតារបត់ស្ដាប់អូយមួយជើងអវតារនេះលាត់ទៅរន្ទះចឹងបាទវងវិឆ័យបាត់ស្ដាប់ដងហាក់ឆ្វេងមួយជើងអូដាច់ផ្កាតាមទៅញ៉ែរិចឆ្វេងមាត់ស្ដាប់អវតារបាត់ឆ្វេងពីរជើងញ៉ែវងវិឆ័យបាត់ក្រោម
เฮียสนับโจจับจงกรมวงบุชัยจงกรมวงบุชัยอันนี้กระดาษไปสนามตดสนามปีเชิงเตลือวงผู้ชายไปเอาตานวงผู้ชายแทนสนามเลยเอาตานตดเวจับจืงมาจุ่มวงวงผู้ชายจุ่มวงวงผู้ชายจุ่มวงวงผู้ชายอันนี้กระดาษมาไปสนามเนี่ยจุ่มวงผู้ชายไก่วงผู้ชายจงกงวงผู้ชายเนี่ยเป็นกราวเคลียงจงกงวงผู้ชายจงกงอวตารอวตารเลือกจึงตัวหันยากระดาษออกไปแหย่สนับผู้จึงตื้อเลือกจึงปะเพราะตัดสนับช่วยจับจึงบัดมัดสนับจงกงช่วยจงกงวงผู้ชายจงกงอวตารจงกงวงผู้ชายจงกงอวตารไก่วงผู้ชายไก่อวตารหันยากระดาษออกไปได้ช่วยมาไหนแค่ช่วยมาชื่อตัดสนามมาชื่อสองจงกงวงผู้ชายจับมวยจงกงปีจงกงเลือกชื่อตัวปีจงกงเอาตามสี่ยมปัดจงกงจังมาไว้ตุ้มปุกจวบเลือกชื่อตัวจี้โอ้โหปานตรมตาลีปะเทือกกำลังอับปานกับเอ๋ห่อแค่สนามตัดช่วยข้าวสนามเอาจวบแย่กระดาษไปยากระดาลบไปเฮ้ยช่วยตัดสนามซ้อมมัดสนามช่วยจะดิ้นมัดสนามโจดองล้วนสนามจุกปมจุกปมจุกปมซ้อมจบตึกตีบุกตึกตีปรำเกียรติตึกประปรอดไวนอลราวน์បាទប្រិមត្តទូទស្សនិកជនមកទស្សនាទឹកទី5ដែលជាទឹកប្រាច់ព្រាត់ជំនួបមិត្តភាពអន្តរជាតិរវាងកីឡាករកម្ពុជានិងកីឡាករថៃពងជ័យធាក់ឆ្វេងទៅលើអវតារតរិចឆ្វេងអវតារគាត់ឆ្វេងហើយស្ដាំទៅលើអវតារជុំគូខពងជ័យហោះតមានហោះហោះអត់បានឆ្ងាយហោះហោះទៀងតិចតិចបាទជង្គង់ឆ្វេងអ្នកដាល់បបែកហៅឆ្វេងបបឆ្វេងចាប់ជើងអត់ជាប់ទេកាច់ពវល់បញ្ជុំពីរជុំជុំគុំវងឆៃអ្នកដាល់មកសម្ឿនបបែកហៅឆ្វេងគាត់ឆ្វេងមាត់ស្ដាំទៅលើកាទៀតតោឆ្វេងស្ដាំជុំគុំឆ្វេងញ៉ាកដាលបបែកខាវឆ្វេងបាត់ឆ្វេងសងហើយអាឆ្វេងខាវឆ្វេងមាត់ស្ដាំកិច្ចផុតហើយឆ្វេងជុំគុំវែងតោះជាប់រុញចេញជុំគុំវងឆៃអវតារជាយឹមលើកជើងបាត់វងឆៃរុលក្រាប់ដៃជុំគុំផ្លៃមួយជុំគុំទៀតទៅលើអវតារហើយស្ដាំម៉ាត់អេស្ដាំទៅលើអវតារនេះស្ដាំដៃទៀតជុំគុំមួយជុំគុំអវតារខែឆ្វេងវងឆៃបាត់ឆ្វេងអោបជាប់ជុំគុំវងឆៃជុំគុំវងឆៃไปซ้อมแรงมันเยอะ
จงกรมวงชัยจงกรมวงชัยจงกรมวงชัยจงกรมอวตารยากระดาบไม้อ้อยเมากระดาลสังเวียนต่อการประท้วนขาช่วยจงกรมสองจุกปุ่งแทนอาเปเวลีออกละให้จับตึกที่ปรำมารงจำการประกาศจุนรัตพอลห้องกาลโกวงวิชัยชนะปองโกเคียวได้ปันตุมาเจรัตพอลวงวิชัยตะตูบางใจจุ่มเนี่ยเลยเอามาตามไปปันตุ